ត្រាក់ទ័របងប្អូនឧស្សាហ៍ឡើងកម្ដៅគ្រឿងបង្គុំឆាប់ច្រេះឆាប់ខូចចំណុចនេះហើយដែលធ្វើឲ្យបងប្អូនមិនបានដឹងឬមិនបានចាប់អារម្មណ៍ការប្រើប្រាស់ទឹកធម្មតាជំនួសទឹកស្អំទឹកធម្មតារំពុះត្រឹមទាប100អង្សាមិនអាចទទួលកម្ដៅបានខ្ពស់បង្កឲ្យគ្រឿងបង្គុំឆាប់ច្រេះបង្កើនការសំណឹកក្នុងម៉ាស៊ីនជាពិសេសធ្វើឲ្យធុងទឹកឆាប់ពុកខុសពីទឹកធម្មតាទឹកស្អំផលិតឡើងសម្រាប់គ្រឿងម៉ាស៊ីនគ្រប់ប្រភេទដើម្បីបញ្ចុះកម្ដៅរក្សាស្ថិរភាពសីតុណ្ហភាពរបស់ម៉ាស៊ីនការពារច្រេះគ្រឿងបង្គុំនិងកាត់បន្ថយការចំណាយក្នុងការថែទាំម៉ាស៊ីនថ្ងៃនេះខ្ញុំសូមណែនាំពីទឹកស្អំ John Deere ដែលមានឈ្មោះថា Cougar 2ជាជម្រើសល្អនិងស័ក្តិសមបំផុតសម្រាប់ត្រាក់ទ័រ John Deere គ្រប់ model លក្ខណៈពិសេសទឹកស្អំ John Deere Cougar 2ទី1 វិជាផលិតផលសម្រាប់ដោយមិនចាំបាច់លាយជាមួយទឹកមានន័យថាយើងយកទឹកស្អំមកចាក់ចូលម៉ាស៊ីនបានភ្លាមភ្លាមដោយមិនបាច់ព្រួយអំពីការលាយជាមួយទឹកមិនបានត្រឹមត្រូវវាធានាបាននៅសមត្ថភាពស្មើគ្នាដែលការពារម៉ាស៊ីនបានល្អបំផុតទី2ចំណុចកកទាបរហូតទៅដល់ដក37អង្សានិងចំណុចរំពុះខ្ពស់រហូតទៅដល់107ទៅ113អង្សាសេជាមួយនឹងចំណុចកកទាបរហូតដល់ដក37អង្សាសេខុសពីទឹកធម្មតាអាចការពារម៉ាស៊ីនពីស្រួយប្រេះបែកនៅពេលដល់0អង្សាសេហើយចំណុចរំពុះខ្ពស់រហូតដល់113អង្សាសេគឺអាចការពារម៉ាស៊ីនមិនឲ្យឡើងកម្ដៅខ្លាំងទោះបីជាធ្វើការធ្ងន់និងយូរក៏ដោយភាពពិសេសនេះធានាថាម៉ាស៊ីនត្រាក់ទ័ររបស់អ្នកមានសុវត្ថិភាពនិងអាចដំណើរការបានល្អបំផុតគ្រប់លក្ខខណ្ឌការងារនិងគ្រប់អាកាសធាតុទី3ការពារច្រេះទឹកស្អំ Cougar 2មិនត្រឹមតែជួយការពារការឡើងកម្ដៅម៉ាស៊ីនប៉ុណ្ណោះទេវាថែមទាំងមានសារធាតុពិសេសម្យ៉ាងប្រឆាំងនឹងអុកស៊ីតកម្មនិងជាខែលការពារច្រេះបានយ៉ាងរឹងមាំទី4គុណភាពប្រើបានយូររយៈពេល2ឆ្នាំឬ2000ម៉ោងអាចសន្សំចាយពេលវេលានិងថវិកាលើការផ្លាស់ប្ដូរទឹកស្អំញឹកញាប់ទី5បង្កើតឡើងជាពិសេសសម្រាប់ម៉ាស៊ីន John Deere មិនថាម៉ាស៊ីនសាំងឬម៉ាស៊ីនម៉ាស៊ុតដែរទឹកស្អំនេះត្រូវបានធានាថាប្រើបានសមស្របតាមស្តង់ដាររបស់ក្រុមហ៊ុន John Deere ផ្ទាល់ទី6មានសុវត្ថិភាពខ្ពស់មិនប៉ះពាល់បរិស្ថានត្រូវបានផលិតឡើងដោយគិតគូរពីសុវត្ថិភាពខ្ពស់ទាំងអ្នកប្រើប្រាស់ទាំងបរិស្ថានវាគ្មានសារធាតុពុលដែលបង្កឲ្យគ្រោះថ្នាក់ទេដូច្នេះបងប្អូនអាចទិញយកទៅប្រើប្រាស់ដោយទំនុកចិត្តខ្ពស់ប្រសិនបងប្អូនចង់ឲ្យត្រាក់ទ័រខ្លាំងរត់ថេមិនងាយឡើងកម្ដៅប្រើប្រាស់បានយូរមិនងាយរើម៉ាស៊ីនសូមបងប្អូនប្រើប្រាស់ទឹកស្អំ John Deere ម៉ាក Cougar 2នេះ ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។